ទេសយើងគឺធ្លាប់មានប្រវត្តិសាស្ត្រជូរចត់ខ្លាំងណាស់ជាមួយនឹងហូជីមិញចុះចំណាយឯបរោះខ្លាំងម៉ៅសេតុងវិញតើគាត់មានទំនាក់ទំនងពិសេសអ្វីជាមួយនឹងហូជីមិញនៅពីក្រោយរឿងខ្មៅងងឹតដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងថ្ងៃនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាឲ្យបានដឹងថាមិនមែនមានតែវៀតណាមមួយទេដែលធ្លាប់មានបំណងមិនល្អមកលើប្រទេសយើងសូម្បីតែមហាអំណាចចិនក៏ធ្លាប់មានគំនិតនិងយុទ្ធសាស្ត្រដ៏គួរឲ្យភ័យខ្លាចមកលើប្រទេសកម្ពុជាយើងផងដែរម៉ៅសេតុងមានឈ្មោះកំណើតថាម៉ៅរុនស៊ីកើតនៅថ្ងៃទី26ខែធ្នូឆ្នាំ1893ក្នុងខេត្តហួនណាននៃប្រទេសចិននៅពីក្រោយអំណាចដ៏ធំធេងម៉ៅសេតុងមានទម្លាប់រស់នៅខុសពីមនុស្សទូទៅដាច់ស្រឡះគាត់ស្អប់ការធ្វើការនៅពេលថ្ងៃប៉ុន្តែចូលចិត្តធ្វើការនិងប្រជុំនៅពេលយប់ពាក់កណ្ដាលអាធ្រាត្ររួចដេកនៅពេលថ្ងៃត្រង់ទៅវិញសូម្បីតែគ្រែដេករបស់គាត់ក៏មានទំហំធំខុសធម្មតាដែរព្រោះពាក់កណ្ដាលនៃគ្រែគឺត្រូវបានកទៅដោយសៀវភៅប្រវត្តិសាស្ត្រនិងសៀវភៅទស្សនវិជ្ជាដែលគាត់ចូលចិត្តអានមុនពេលចូលដេកមានឯកសារខ្លះបានកត់ត្រាថាសូម្បីតែភួយដណ្ដប់ពេលដេករបស់គាត់ក៏មានស្នាមបំណះរហូតទៅដល់ជាង50កន្លែងឯណោះទម្លាប់ផ្ទាល់ខ្លួនមើលទៅសាមញ្ញនិងសន្សំសំចៃប៉ុន្តែនៅក្នុងឆាកនយោបាយអន្តរជាតិវិញម៉ៅសេតុងគឺជាអ្នកលេងអុកនយោបាយដ៏មានឥទ្ធិពលនិងពោពេញទៅដោយល្បិចកលទំនាក់ទំនងរវាងចិននិងកម្ពុជាបានចាប់ផ្ដើមរីកដុះដាលយ៉ាងខ្លាំងនៅក្នុងសន្និសីទបានដុងឆ្នាំ1955នៅពេលនោះម៉ៅសេតុងបានសម្ដែងការគោរពនិងគាំទ្រយ៉ាងពេញទំហឹងចំពោះសម្ដេចព្រះនរោត្តមសីហនុព្រោះព្រះអង្គជាមេដឹកនាំចលនាបញ្ចូលបក្សសម្ព័ន្ធដ៏មានឥទ្ធិពលដែលអាចជួយឲ្យចិនមានមុខមាត់នៅលើឆាកអន្តរជាតិប៉ុន្តែនោះគឺគ្រាន់តែជារូបភាពនៅពីមុខតែប៉ុណ្ណោះនៅពីក្រោយខ្នងម៉ៅសេតុងបានលួចផ្ដាល់ជំរកសម្ភារៈនិងការបណ្ដុះបណ្ដាលមនោគមវិជ្ជាកុម្មុយនីសដល់មេដឹកនាំខ្មែរក្រហមដូចជាប៉ុល ពត អៀង សារី និង ខៀវ សំផនជាសម្ងាត់ទៅវិញហើយម៉ៅសេតុងក៏ជាមនោគមវិទូធំបំផុតនៅពីក្រោយទស្សនៈរបស់ប៉ុល ពត ផងដែរហេតុអ្វីបានជាម៉ៅសេតុងត្រូវលេងល្បែងអុកពីរជាន់បែបនេះចម្លើយគឺស្ថិតនៅលើចំនួនរវាងចិននិងសហភាពសូវៀតក្នុងទសវត្សរ៍ឆ្នាំ1960នៅពេលប្រទេសកុម្មុយនីសយៈទាំងពីរនេះក្លាយជាសត្រូវនឹងគ្នាវៀតណាមខាងជើងមានទំនោរនឹងបានងាកទៅរកសហភាពសូវៀតចំណែកឯហូជីមិញវិញក៏មានមហិច្ឆតាចង់បង្កើតសហព័ន្ធឥណ្ឌូចិនដើម្បីគ្រប់គ្រងលើប្រទេសឡាវនិងប្រទេសកម្ពុជាម៉ៅសេតុងមើលឃើញភ្លាមថាបើសិនជាវៀតណាមលេបយកកម្ពុជានិងឡាវបានចិននឹងត្រូវឡោមព័ទ្ធដោយឥទ្ធិពលសូវៀតគឺទិសខាងត្បូងជាប់វៀតណាមនិងទិសខាងជើងជាប់នឹងព្រំដែនសូវៀតផ្ទាល់តែម្ដងហេតុនេះហើយទើបម៉ៅសេតុងដាច់ខាតត្រូវតែប្រើប្រាស់កម្ពុជាធ្វើជារនាំងភូមិសាស្ត្រនយោបាយដើម្បីរាំងខ្ទប់វៀតណាមការជួយកម្ពុជាមិនមែនកើតចេញពីចិត្តស្រឡាញ់ពលរដ្ឋខ្មែរនោះទេប៉ុន្តែគឺដើម្បីផលប្រយោជន៍សុវត្ថិភាពផ្ទាល់ខ្លួនរបស់ប្រទេសចិនតែប៉ុណ្ណោះនៅពេលកម្ពុជាកើតមានរដ្ឋប្រហារក្នុងឆ្នាំ1970ដែលគេស្គាល់ថាជារបបលន់នល់សម្ដេចសីហនុក៏បានភៀសព្រះកាយទៅទីក្រុងប៉េកាំងប្រទេសចិនម៉ៅសេតុងបានមើលឃើញឱកាសមាសនេះក៏បញ្ចុះបញ្ចូលសម្ដេចសីហនុឲ្យចាប់ដៃគ្នាជាមួយខ្មែរក្រហមដែលជាសត្រូវចាស់របស់ព្រះអង្គដើម្បីបង្កើតរណសិរ្សរួបរวมជាតិប្រជាពលរដ្ឋខ្មែរដែលគោរពស្រឡាញ់សម្ដេចសីហនុបាននាំគ្នាចូលព្រៃម៉ាគីតាមព្រះតម្រិះរបស់ព្រះអង្គប៉ុន្តែពួកគាត់មិនបានដឹងទេថាខ្លួនកំពុងតែចាញ់ល្បិចកលរបស់ម៉ៅសេតុងនិងខ្មែរក្រហមប៉ុល ពត បានប្រើប្រាស់កិត្តិយសនិងព្រះនាមសម្ដេចសីហនុធ្វើជាឈ្នន់និងជាខែលដើម្បីប្រមូលកម្លាំងប្រជាជនរហូតវាឈ្នះរបបលន់នល់និងឡើងកាន់អំណាចនៅឆ្នាំ1975លុះពេលបានសម្រេចភ្លាមសម្ដេចសីហនុត្រូវបានប៉ុល ពត យកទៅឃុំឃាំងនៅក្នុងព្រះបរមរាជវាំងហើយចិនក៏សម្រេចបានបំណងគឺមានរបបមួយដែលស្ដាប់តាមបង្គាប់ខ្លួនទាំងស្រុងបងប្អូនដឹងទេថាចន្លោះឆ្នាំ1958ដល់1962ម៉ៅសេតុងធ្លាប់បានបង្កើតយុទ្ធនាការមហាលោតផ្លោះឬ Great Leap Forward នៅក្នុងប្រទេសចិនដែលជាការលុបបំបាត់វណ្ណៈបង្ខំឲ្យធ្វើស្រែសមូហភាពនិងរំលាយដែករហូតធ្វើឲ្យប្រជាជនចិនរាប់លាននាក់បានស្លាប់ដោយការអត់ឃ្លាន
ពេលដែលប៉ុល ពត ទៅជួបម៉ៅសេតុងនៅពេលកាំងនាខែមិថុនាឆ្នាំ 1975 ម៉ៅសេតុងបានសរសើរប៉ុល ពត ថាធ្វើបដិវត្តន៍បានលឿននិងអស្ចារ្យជាងចិនទៅទៀតលោកបានជំរុញនិងគាំទ្រប៉ុល ពត ឲ្យធ្វើយុទ្ធនាការមហាលោតផ្លោះនៅក្នុងកម្ពុជាដោយការលុបបំបាត់លុយកាក់ផ្សារសេរីសាលារៀននិងជំនះមនុស្សឲ្យទៅធ្វើស្រែទាំងបង្ខំម៉ៅសេតុងធ្លាប់បានដាស់តឿនប៉ុល ពត ឲ្យបង្កើនការប្រុងប្រយ័ត្ននិងកុំឲ្យចម្លងយុទ្ធនាការមហាលោតផ្លោះតាមចិនទាំងស្រុងពេកប៉ុន្តែប៉ុល ពត មិនត្រឹមតែមិនស្ដាប់នោះទេថែមទាំងអនុវត្តរឹតតែខ្លាំងនិងដាច់អហង្ការជាងចិនទៅទៀតរហូតបង្កើតបានជាសោកនាដកម្មវាលពិឃាតយ៉ាងព្រៃផ្សៃកម្ពុជាបានក្លាយជាមន្ទីរពិសោធន៍នៃមនោគមវិជ្ជាកុម្មុយនីសជ្រុលនិយមបំផុតដែលសូម្បីតែចិនខ្លួនឯងក៏មិនហ៊ានធ្វើដល់កម្រិតនោះផងទីក្រុងប៉េកាំងដឹងយ៉ាងច្បាស់ពីសោកនាដកម្មនេះប៉ុន្តែដើម្បីរក្សាកម្លាំងទប់ទល់នឹងវៀតណាមដែលជារណបរបស់សូវៀតពួកគេនៅតែបន្តបញ្ជូនទីប្រឹក្សានិងអាវុធមកឲ្យប៉ុល ពត ដដែលលទ្ធផលចុងក្រោយកម្ពុជាបានក្លាយជាជនរងគ្រោះយ៉ាងវេទនានៃជម្លោះចិនវៀតណាមទោះបីជាហូជីមិញបានស្លាប់នៅឆ្នាំ 1969 ក៏ដោយប៉ុន្តែមរតកនយោបាយរបស់វៀតណាមនៅតែបន្តនៅពេលប៉ុល ពត ឡើងកាន់អំណាចក្រោមខ្សែញាក់របស់ចិនគាត់ក៏បានធ្វើការបោសសម្អាតផ្ទៃក្នុងកម្ពុជាដោយសម្លាប់រាល់កម្មាភិបាលខ្មែរណាដែលមានទំនោរទៅរកវៀតណាមរបស់ហូជីមិញចោលទាំងអស់បើសិនជាម៉ៅសេតុងមិនបានយកប្រទេសកម្ពុជាធ្វើជាកូនអុកទប់ទល់នឹងប្រទេសវៀតណាមទេតើប្រទេសកម្ពុជាយើងអាចគេចផុតពីរបបប៉ុល ពត បានដែរឬមួយក៏អត់តើបងប្អូនទាំងអស់គ្នាយល់ឃើញយ៉ាងណាដែរបងប្អូនអាចបញ្ចេញមតិយោបល់នៅក្នុង comment ខាងក្រោមបានបើសិនជាបងប្អូនចូលចិត្តទស្សនាវីដេអូបែបប្រវត្តិសាស្ត្រនេះសូមបងប្អូនជួយ follow Facebook page និងជួយ subscribe channel YouTube របស់ខ្ញុំម្នាក់មួយផងចាំជួបគ្នានៅវីដេអូក្រោយទៀតជំរាបលាខ្ញុំសូមរំខានពេលបងប្អូនបន្តិចបើសិនជាបងប្អូនទាំងអស់គ្នាមានបញ្ហាជ្រុះសក់ធ្ងន់ធ្ងរឬមួយក៏បញ្ហាឆក់ត្រពេកបងប្អូនទាំងអស់គ្នាអាចសាកប្រើប្រាស់ផលិតផលបណ្ដុះសក់ស៊ីនសូរ៉ាបានដែលនេះគឺជាផលិតផលបណ្ដុះសក់របស់ខ្ញុំផ្ទាល់តែម្ដងបងប្អូនទាំងអស់គ្នាអាចសាកប្រើប្រាស់និងដឹងលទ្ធផលនៅក្នុងរយៈពេលត្រឹមតែ4ទៅ6សប្តាហ៍តែប៉ុណ្ណោះនៅក្នុងនោះគឺមានសេរ៉ូមបណ្ដុះសក់ស៊ីនសូរ៉ាជាមួយនឹងសាប៊ូកាត់បន្ថយសក់ជ្រុះស៊ីនសូរ៉ា